បាទសួស្តីអរគុណថ្ងៃនេះបាទខ្ញុំសូមបង្ហាញឲ្យមើលទស្សនវិជ្ជានៅស្រុកស្រែចំការបាទមួយនៅខេត្តតាកែវបាទអេមកនិយាយតាកែវក៏ប៉ុណ្ណេះនេះខ្ញុំអត់ច្បាស់ដែរបាទតែនៅផ្សារអីសំបីបាទគឺចិត្តដល់វត្តអង្គស្រុកណាបាទចេញពីផ្លូវបៃគូនៅខេត្តតាកែវមកណាអូខេបាទនេះគឺជាហាប៉ាហាប៉ាចំកង្កែបណាកង្កែបគាត់នេះគឺ1000ក្បាលបាទ1000ក្បាលហើយហើយសូមមើលលក្ខណៈនេះបាទគឺគាត់ចំនៅក្នុងត្រពាំងទឹករបស់គាត់ជ្រៅនេះគឺជ្រៅដែរប្រហែលជា4ម៉ែត្រឬ5ម៉ែត្របាទត្រពាំងនេះគេហើយជាក់ស្ដែងគឺគាត់ប្រាប់ថាមានត្រីធម្មជាតិបាទវាកើតនៅទីនេះវាពេលខែវស្សាធ្លាក់ទឹកភ្លៀងច្រើននេះវាមានត្រីធម្មជាតិច្រើនបាទនៅក្នុងនេះហើយនេះគឺត្រីក៏ថែមទិញថែមឡើងបាទចំត្រីថែមទិញខាងក្រៅបាទអញ្ចឹងការចំកែបបែបនេះគឺបែបហាប៉ានេះគឺយើងចំនៅលើត្រពាំងលើអីអញ្ចឹងទៅគឺវាល្អខ្លាំងមែនទែនត្រង់ថាយើងចំណេញបាទចំណេញបានត្រីនៅខាងក្រោមកង្កែបហ្នឹងគឺវាមកស៊ីចំណីបាទស៊ីចំណីដែលសល់ពីកង្កែបដែលវាស៊ីអត់ហ្នឹងវាធ្លាក់ទៅក្រោមណាបាទធ្លាក់ទៅក្រោមណាហើយកង្កែបដែលវាអាចហ្នឹងក៏អាចវាធ្លាក់ទៅក្រោមដែរអញ្ចឹងអញកែបក៏ត្រីស៊ីផងដែរបាទណាអញ្ចឹងហាប៉ានេះគឺនិយាយឃើញគឺជាជាងវាគឺគឺឈប់បាទឈប់យើង50ហ្នឹងបាទណាហើយយកមកធ្វើជាងទៅហើយយើងដេភ្ជាប់ជាមួយនឹងដេភ្ជាប់ជាមួយនឹងនោះសំណាញ់សំណាញ់នីឡុងបាទសំណាញ់នីឡុងខៀវខៀវអត់ឃើញទេបាទខៀវខៀវហ្នឹងគឺមានប្រហោងអញ្ចឹងមានថាដល់ពេលចំណីរីធ្លាក់ទៅក្រោមបានគេហើយនឹងអាចតែខំបានបាទបើសិនជាអត់មានប្រហោងទេអញ្ចឹងវានៅកក់កុញនៅហ្នឹងអត់កើតតែអញ្ចឹងត្រូវមានបែបហ្នឹងអញ្ចឹងណាបាទទើបអាចវាធ្លាក់តែខំអស់គឺវាមានអនាម័យវាអីណាហើយយើងមិនបាច់ដូរទឹករាល់ថ្ងៃដូចអាងរៀបស៊ីម៉ងទេណាបើយើងចំលើគោកអាងរៀបស៊ីម៉ងគឺយើងត្រូវដូរទឹករាល់ថ្ងៃតែម្ដងចាស់ស្ដែងខ្ញុំចំរាល់ថ្ងៃគឺដូរទឹកមួយថ្ងៃពីរដងបាទគេត្រូវដូរមួយថ្ងៃពីរដងព្រឹកថ្ងៃនឹងល្ងាចណាបាទបែបនេះគឺចំណេញកម្លាំងមែនទែនបាទបើយើងរៀបត្រូវទៅគឺយើងចំណេញកម្លាំងចំណេញពេលវេលាក្នុងការមើលថែវាដែរណាបាទគ្រាន់តែដល់មកឲ្យចំណេញដល់មកឲ្យចំណេញចប់រឿងបាទប្រមូលលក់បានលុយចាយបាទអូខេបាទនេះគឺទស្សនវិជ្ជាជួយផ្ទះគាត់ដីគាត់ច្រើនដែរបាទធំដែរហើយនេះត្រពាំងមួយទៀតបាទនោះមានចំមន់ចំទីអីច្រើនរបស់គាត់ណាបាទគាត់ចំច្រើនដែរហើយគាត់ផ្ដោតលើការងារកសិកម្មចំសត្វអីតំឡាំពីទូចរបស់គាត់ណាបាទតែគាត់ចាំសัตว์ភិកច្រើនគឺចាំសัตว์ច្រើនទៀតបាទដំណាំគាត់មិនសូវទេបាទគាត់រួមសំពីទូចទូចទឹកហូបខ្លួនឯងពីទូចទេបាទអញ្ចឹងសូមសនំពតដល់បងប្អូនជាកសិករយើងបើសិនជាមានដីធំដែរបាទណាយើងបាទធ្វើអញ្ចឹងទៅណាបាទគាត់ថាជាការល្អហើយបើសិនជាយើងស្វែងយល់ឲ្យមានទានទៀតទៅយើងធ្វើត្រូវបច្ចេកទេសបាទដីធំរបស់យើងហ្នឹងវានឹងខ្លាយទៅជាលុយរាប់រយដុល្លារឬក៏ចូលរាប់ពាន់ដុល្លារក៏ថាបានដែរក្នុងមួយខែណាបាទបងប្អូនអញ្ចឹងការស្វែងយល់ធ្វើឲ្យត្រូវបច្ចេកទេសបរិយាកឲ្យធំបាទបងប្អូននឹងផ្លាស់ប្ដូរជីវភាពណាបងប្អូនហើយណាមួយវាបាទជាការល្អមែនទែនដែលយើងដែលថាកាត់បន្ថយការនាំចូលពីបរទេសណាជាសេះបរទេសជិតខាងរបស់យើងនេះនិយាយគិតមើលថាតើយើងខាត់ថាវិការប៉ុណ្ណាទៅដែលយើងត្រូវនាំចូលពីគេគប់គ្នាណាបាទយើងហូបចំណីគេគប់គ្នានេះថាតើយើងខាត់ប៉ុណ្ណាដែរណាបាទបាទអញ្ចឹងយើងជាជាមណាបងប្អូនបាទ
បងប្អូនកសិករដែលមានដីធំធំណាបងប្អូនជាយាមណាបាទខ្ញុំសុំជំនុំពរណាបាទអូខេបាទនោះគឺយាមទីពីចម្ងាយណាបាទទីក្រាប៉ាអូខេសូមជាផងដែរថាទឹកនេះជ្រៅប៉ុណ្ណេះបើសិនជាយើងដាក់ត្រីប្រាទៅវាជាការល្អប្រសើរបំផុតណាបងប្អូនបាទទឹកជ្រៅ4ម៉ែត្រទៅ5ម៉ែត្រនេះបាទណាគឺល្អខ្លាំងណាគឺវាបានផលច្រើនបាទត្រីប្រាបើត្រីធម្មជាតិខ្ញុំជឿជាក់ថាផលមិនដល់ត្រីប្រាទេបងប្អូនណាតែគាត់ថាពេលខ្លះបើគាត់បើសិនជាគាត់គិតថាគាត់មិនទាន់មានលទ្ធភាពក្នុងការទិញកូនឬក៏បំពន់ចំណីវាអញ្ចឹងជាតាមដំណើរធម្មជាតិសិនទៅក៏ល្អដែរណាបាទតែបើយើងគិតថាអាចមានលទ្ធភាពយើងគូណាតែចិញ្ចឹមត្រីប្រាទៅជ្រៅប៉ុណ្្នេះហើយបាទចំពោះចំណីវិញបាទគាត់និយាយរបស់ខ្ញុំបាទហើយចំណីយើងដាំបន្លែប្រភេទដែលអាចយកមកផ្សំជាចំណីវាបានច្រើនមុខបន្តិចទៅហើយយើងយកបន្លែទាំងអស់នោះមកហាន់បាទតូចតូចបីហើយបើមានបើសិនជាមានម៉ាស៊ីនកិនបន្លែទៀតបាទយើងអាចរកជ្រៀវបានទៀតសានតែល្អប្រសើរណាងាយស្រួលលឿនបានច្រើនបាទយើងកឹកឲ្យវាឲ្យម៉ត់យើងកញ្ច្រាំវាឲ្យម៉ត់បាទលាយជាមួយនឹងបាយសល់បាទឬក៏អាចប្របទៅបាទប្របលាយជាមួយចំណីហ្នឹងជាមួយកន្ទក់មួយអីច្របល់ចូលគ្នាទៅបាទអាចមានគ្រឿងផ្សំផ្សេងៗច្រើនទៀតដែលយើងនឹងធ្វើយើងស្វែងយល់ថែមហ្នឹងណាបាទអញ្ចឹងយើងអាចនឹងចំណេញបានច្រើនបាទចំណេញបានច្រើនក្នុងការចិញ្ចឹមត្រីប្រាហ្នឹងណាអូខេអូខេបាទអញ្ចឹងចំណីមាន3ប្រភេទដែលខ្ញុំពេញចិត្តបាទគឺទី1គឺចំណីបាវបាទចំណីបាវហ្នឹងវារឿងសំខាន់មួយដែរក៏ខ្ញុំមិនចោលដែរប៉ុន្តែខ្ញុំមិនប្រើទាំងស្រុងទេវិញប្រើទាំងស្រុងយើងអាចនឹងចំណេញតិចណាចំណីបាវចំណីផ្សំដូចមិញហ្នឹងគឺផ្សំកន្ទក់បាទដំជេកយើងបាទដំជេកក្របជេកអីបាទកត់តកួនអីក៏ដោយបាទស្លឹកដំឡូងមីអញ្ចឹងណាបាទច្រាំវាលាយគ្នាហ្នឹងបាទហើយមួយទៀតចំណីបាទបើចំណីស្រស់ហ្នឹងក៏បានដែរដូចជាត្រីដែលយើងតូចតូចអត់អត់អីយើងអាចច្រាំឲ្យវាស៊ីភ្លាមភ្លាមហ្នឹងក៏បានដែរហើយនឹងសំខាន់យ៉ាងមួយទៀតគឺអំពូលចាប់ពេលយប់បាទអំពូលចាប់សត្វបាទរឿងសំខាន់ខ្លាំងមែនទែនបាទវាជាចំណីមកពេលដល់ធំផងដែរហើយមានប្រូតេអ៊ីនខ្ពស់ទៀតបាទសត្វអីអត់អត់ហ្នឹងបាទអូខេអូខេបាទហើយអញ្ចឹងខ្ញុំមានយោបល់ប៉ុណ្ណឹងទេថ្ងៃនេះបាទហើយសូមចប់ទៅនឹងបាទវីដេអូយើងបាទមានអីចង់បញ្ចេញមតិសូមបញ្ចេញមតិផងបាទហើយអាចសួរខ្ញុំបន្ថែមបាទណាខ្ញុំនឹងឆ្លើយតាមអ្វីខ្ញុំចេះដឹងតិចតួចបាទអូខេ